ស្វាគមន៍មកកាន់ Channel YouTube Online Sport TV អ្នកចាំទីខេវ៉ូអរគុណរ៉ូណាល់ដូចំពោះសារលើកទឹកចិត្តក្រោយទង្គិចគ្នាហើយរបួសគ្រីស្ទីណូរ៉ូណាល់ដូបានជូនពរអ្នកចាំទីស្តេហ្វាណូសូរ៉េនទីណូរបស់ខេវ៉ូឲ្យឆាប់ជាសះស្បើយបន្ទាប់ពីអ្នកទាំងពីរប៉ះទង្គិចគ្នាអំឡុងការប្រកួតបាល់ឆាកស៊េរីអេកាលពីថ្ងៃសៅរ៍ទី18ខែសីហាដែលជូវិនទូសឈ្នះ3ទល់នឹង2អ្នកចាំទីវ័យ39ឆ្នាំរបស់ខេវ៉ូបានពរនីរ៉ូណាល់ដូថាជាលីជិននិងអរគុណម្ចាស់ពានបាឡុនឌីអូ5សម័យការចំពោះពាក្យជូនពរលើរូគេដែលបានបាក់ខ្ទង់ច្រមុះក្រិចកនិងជួមស្មាសូរ៉េនទីណូសរសេរលើ Twitter ថាខ្ញុំទទួលបានសារមួយឃ្លាប្រកបដោយភាពចិត្តស្និទ្ធនឹងការជូនពរឲ្យឆាប់ជាពីគ្រីស្ទីណូរ៉ូណាល់ដូសូមអរគុណលីជិនអតីតអ្នកចាំទីតូរីណូ AEK Athen និងប៉ាលីម៉ូខាងលើបានរងរបួសនៅចុងវគ្គទី2នៅសាបការប៉ះទង្គិចគ្នានោះនឹងត្រូវបានបដូរឲ្យសែងចេញដោយប្រងការក្នុងនាទីទី91អរគុណចំពោះការទស្សនានិងស្ដាប់របស់លោកអ្នកសូមជួយ Subscribe Channel YouTube របស់យើងខ្ញុំ Online Sport TV